ថ្ងៃទី1មិថុនាសេចក្តីជំនឿដែលលើកដំកើងព្រះគុណព្រះខ្ញុំមិនលើកព្រះគុណនៃព្រះចៅទេព្រះគម្ពីរកាឡាទីជំពូក2ខ21ខ្ញុំនៅចាំពេលខ្ញុំទៅលេងទឹកសមុទ្រដែលកាលនោះខ្ញុំគ្រាន់តែជាក្មេងតូចម្នាក់ប៉ុណ្ណោះពេលជើងខ្ញុំលែងប៉ះដីហើយខ្លួនខ្ញុំលិចចូលទៅក្នុងទឹកខ្ញុំមានអារម្មណ៍ថាទឹករលកកំពុងតែនាំខ្ញុំចូលទៅកណ្ដាលសមុទ្រខ្ញុំមានការភ័យខ្លាចណាស់ខ្ញុំខំស្រវេស្រវ៉ាតែមិនដឹងថាខ្លួនឯងកំពុងតែងើបឡើងទៅខាងលើឬកំពុងលិចចុះកាន់តែជ្រៅនោះទេជើងខ្ញុំនៅតែមិនប៉ះដីហើយខ្សែទឹកខ្លាំងពេកមិនអាចហែលបានខ្ញុំមិនមែនជាអ្នកពូកែហែលទឹកទេក្នុងពេលដ៏តក់ស្លុតនោះខ្ញុំគិតឃើញតែរឿងមួយប៉ុណ្ណោះតើនរណាអាចជួយខ្ញុំបានតែខ្ញុំមិនអាចស្រែកចេញពីក្រោមផ្ទៃទឹកបានទេពេលខ្ញុំដឹងថាដៃរបស់ឪពុកខ្ញុំកំពុងចាប់កំភួនដៃខ្ញុំជាប់ខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តលើសពេលណាទាំងអស់ខ្ញុំក៏បានចុះចូលចំពោះកម្លាំងរបស់គាត់ទាំងស្រុងខ្ញុំពេញចិត្តនឹងឲ្យគាត់ចាប់លើខ្ញុំឡើងតាមបំណងចិត្តរបស់គាត់ដោយគ្មានការរើសបម្រាស់ពេលនោះខ្ញុំមិនបានគិតថាខ្ញុំគួរតែបង្ហាញគាត់ថាស្ថានភាពខ្ញុំមិនអាក្រក់ពេកទេខ្ញុំអាចជួយខ្លួនឯងបានឬថាខ្ញុំគួរតែជួយឪពុកខ្ញុំឲ្យដៃគាត់កាន់តែមានកម្លាំងនោះទេខ្ញុំគ្រាន់តែគិតឃើញថាខ្ញុំត្រូវការគាត់ជួយខ្ញុំខ្ញុំចង់អរគុណគាត់ខ្ញុំពេញចិត្តនឹងកម្លាំងរបស់គាត់ការដែលគាត់មានចិត្តចង់ជួយខ្ញុំនិងការចាប់កាន់ដៃខ្ញុំជាប់ឪពុកខ្ញុំពិតជាអស្ចារ្យណាស់ក្នុងវិញ្ញាណនៃការស្រឡាញ់ដោយការចុះចូលគ្មាននរណាម្នាក់អាចអួតខ្លួនបានទេខ្ញុំហៅសេចក្តីស្រឡាញ់ដែលចុះចូលនេះថាសេចក្តីជំនឿហើយតាមរយៈឪពុកខ្ញុំព្រះទ្រង់ប្រទានព្រះគុណដែលនៅតែមានសម្រាប់យើងដែលខ្ញុំត្រូវការនិងស្រេកឃ្លានពេលដែលខ្ញុំកំពុងលិចលង់នេះជាសេចក្តីជំនឿដែលលើកដំកើងព្រះគុណព្រះខណៈពេលដែលយើងរំពឹងគិតអំពីរបៀបរស់នៅជាគ្រីស្ទបរិស័ទគំនិតខ្ពស់បំផុតដែលយើងត្រូវមាននោះគឺតើខ្ញុំអាចលើកដំកើងជាជាងលើកព្រះគុណព្រះចោលដោយរបៀបណាសាវកប៉ូលបានឆ្លើយសំណួរនេះក្នុងបទកំពីកាឡាទីជំពូក2ខ20ដល់ខ21យ៉ាងដូចនេះថាខ្ញុំបានជាប់ឆ្កាងជាមួយនឹងព្រះគ្រីស្ទប៉ុន្តែខ្ញុំរស់នៅមិនមែនជាខ្ញុំទៀតគឺជាព្រះគ្រីស្ទទ្រង់រស់ក្នុងខ្ញុំវិញហើយដែលខ្ញុំរស់ក្នុងសាច់ឈាមឥឡូវនេះនោះគឺរស់ដោយសេចក្តីជំនឿជឿដល់ព្រះរាជបុត្រានៃព្រះដែលទ្រង់ស្រឡាញ់ខ្ញុំក៏បានប្រគល់ព្រះអង្គទ្រង់ជំនួសខ្ញុំហើយខ្ញុំក៏មិនលើកព្រះគុណនៃព្រះចោលទេហេតុអ្វីការរស់នៅរបស់គាត់មិនបានលើកព្រះគុណរបស់ព្រះចោលព្រោះគាត់បានរស់នៅដោយជំនឿលើព្រះរាជបុត្រានៃព្រះសេចក្តីជំនឿមានការផ្ដោតចិត្តទៅលើព្រះគុណហើយលើកដំកើងជាជាងលើកចោលព្រះគុណព្រះអង្គ